គឺជារឿងប៉ិតមួយដែលបានកាត់ឡើងទៅលើបងស្រីម្នាក់ដែលគាត់បាននិយាយថាគាត់បានអោនក្បាលចូលក្នុងទឹកពីងដើម្បីឲ្យខ្លួនឯងស្លាប់ទាំងដែលគាត់នឹងគឺអត់ដឹងថាគាត់កំពុងតែអោនក្បាលចូលទឹកពីងឯងរហូតដល់ម៉ែគាត់នឹងមកតន់អញ្ចឹងកុំអីបងស្រីនឹងក៏មិនដឹងថាខ្លាចទៅជាអីឯងនេះគឺជាសាច់រឿងមួយដែលគាត់បានទៅសេខ្ញុំតាម IG គឺខ្ញុំមិនមែនចេះតែនិយាយឲ្យអ្នកទាំងគ្នាស្ដាប់ទេគឺវាជារឿងប៉ិតណាអ្នកទាំងគ្នាគឺគាត់ត្រូវបានគេធ្វើអំពើនិយាយចំទៅគឺព្រាយបិសាចនឹងគឺបានបញ្ជាគាត់ឲ្យគាត់អោនក្បាលជាមួយទឹកក្នុងទឹកនឹងឲ្យគាត់ស្លាប់ហ្មងណាប៉ុន្តែគុំតបានម៉ាក់គាត់ឯងគុំអីមិនដឹងគាត់ទៅជាយ៉ាងណាមានបងស្រីម្នាក់មានឈ្មោះថាខៃស៊ីនគាត់បានចែករំលែកសាច់រឿងឲ្យខ្ញុំតាម IG គាត់បាននិយាយថាបន្ទាប់ពីថ្ងៃដែលគាត់បានជាមួយក្បាលចូលក្នុងទឹកពីងដើម្បីឲ្យស្លាប់នឹងណាពី3ថ្ងៃក្រោយមកគាត់បានឮសំឡេងគេខ្សឹបប្រាប់គាត់ថាខែ5ថ្ងៃទី25គេយកប្រឡងឯងទៅអូយភឺសបល់ទៀតអ្នកទាំងគ្នាគឺវាជារឿងប៉ិតណាអ្នកទាំងគ្នាអញ្ចឹងនៅពេលដែលគាត់បានឮតំណឹងនឹងភ្លាមគាត់មានអារម្មណ៍ថាតក់ស្លុតខ្លាំងមែនតើហ្មងអញ្ចឹងបន្ទាប់មកគាត់ក៏បានប្រាប់រឿងហ្នឹងទៅដល់ម៉ាក់គាត់ភ័យខ្លាំងមែនតើក៏បានបញ្ញាបញ្ជូនគាត់ទៅខេត្តសៀមរាបដើម្បីឲ្យជួបគ្រូដូចថាគ្រូខាងជួយដោះអំពើដោះអីអញ្ចឹងដែលមានឈ្មោះថាព្រះនាងពៅខ្ញុំមិនដឹងថាអ្នកទាំងគ្នាស្គាល់អត់ទេខ្ញុំក៏អត់ស្គាល់ដូចគ្នាខ្ញុំនិយាយតាមអ្វីដែលគាត់ទៅសេអញ្ចឹងនៅពេលដែលដល់កន្លែងព្រះនាងពៅនឹងភ្លាមគាត់កំពុងតែដោះអំពើឲ្យគេផ្សេងប៉ុន្តែគ្រាន់តែគាត់ឃើញបងខៃស៊ីនហ្នឹងគឺគាត់តម្លាក់អ្នកផ្សេងចោលទាំងអស់គឺគាត់មកមើលបងខៃស៊ីនមកដោយសារតែបងខៃស៊ីនគ្រាន់តែដល់កន្លែងអាសនៈពៅហ្នឹងគឺគាត់បឆោភ្នែកមកអ្នកទាំងគ្នាពីអ្នកគ្រូគាត់បានមើលបងខៃស៊ីនហើយអ្នកគ្រូបាននិយាយថាគាត់ត្រូវបានគេធ្វើអំពើនិយាយចំទៅធ្វើអំពើខ្មៅសាហាវខ្លាំងមែនតើហើយអ្នកគ្រូហ្នឹងក៏បានយកដៃបងខៃស៊ីនហ្នឹងមកគូអីមិនដឹងទេមានអីគូហើយបងខៃស៊ីនក៏បាននិយាយថាគាត់ក្តៅក្នុងខ្លួនខ្លាំងណាគាត់សែកឡើងប្រកាច់ហើយអ្នកដែលគេបានចូលមកដោះអំពើហ្នឹងគឺគេបានមកជួយចាប់បងខៃស៊ីនឡើងគ្នានឹងចង់30នាក់អ្នកទាំងគ្នាចាប់បងខៃស៊ីនអត់ចង់ជាប់ឯងនិយាយចំទៅគឺវាសាហាវមែនតើមកបងខៃស៊ីនគាត់បានធូរស្រាលច្រើនអញ្ចឹងណាម៉ាក់គាត់ក៏បានយកគាត់ទៅគេងនៅផ្ទះអីចឹងទៅហើយបន្ទាប់មកមួយថ្ងៃក្រោយមកបងខៃស៊ីនក៏បានទៅស្រោចទឹកអីនៅវត្តម្ដងទៀតហើយបងខៃស៊ីនបានមកផ្ទះបន្ទាប់ពីគាត់ញ៉ាំបាយហើយអីហើយចឹងទៅលេបថ្នាំអីហើយគាត់ឮសំឡេងមនុស្សស្រីម្នាក់គឺសំឡេងហ្នឹងគឺដោយប្អូនស្រីរបស់គាត់មែនតើទាំងដែលគាត់ហ្នឹងនៅសៀមរាបពេលប្អូនស្រីគាត់នៅពេញអីចឹងណាប្អូនស្រីគាត់ឈ្មោះផល្លាអញ្ចឹងដោយសារតែគាត់ឮសលេងហ្នឹងគេហៅគាត់ញយដងពេកគាត់ងាកមើលគឺអត់មានឃើញណាគេទាំងអស់ប៉ុន្តែនៅតែឮសលេងហៅគាត់ថាខៃស៊ីនអញ្ចឹងម៉ាក់គាត់បន្ទាប់ពីដឹងរឿងហ្នឹងហើយម៉ាក់គាត់បាននិយាយថាប្រហែលជាអមនុស្សហ្នឹងគឺចង់មកយាយីកូនឯងអញ្ចឹងពេលដែលគេហៅឈ្មោះគឺកូនឯងកុំងាកបើសិនជាមិនស្គាល់បន្ទាប់ពីបងខៃស៊ីនគាត់បានធូរស្រាលហើយគាត់ក៏បានត្រឡប់ទៅភ្នំពេញវិញប៉ុន្តែពេលដែលទៅភ្នំពេញហ្នឹងគាត់ចាប់ផ្ដើមមានអាការៈផ្សេងទៅជាឈឺជើងឈឺអីអញ្ចឹងណានិយាយចាំទៅគាត់ត្រូវបានគេធ្វើអំពើអត់ចេះចាប់អត់ចេះហើយហ្មងនិយាយចាំទៅអាណិតគាត់ខ្លាំងមែនតើសប្តាហ៍ហ្នឹងគាត់នៅតែលេបថ្នាំបន្តលេបថ្នាំចឹងដោយសារតែគាត់មានអារម្មណ៍ថាក្នុងខ្លួនគាត់គឺអត់ស្រួលសោះហ្មងអ្នកទាំងគ្នាមកតើគ្នាមានតែពីរមុខនេះស្បែកយើងគឺសចឹងមកភ្លឺថ្លាដូចអ្នកសពីកំណើតអញ្ចឹងមួយនេះគឺជាវីតាមីនតូសុកជាតិរបស់ Felix ដែលផ្សំឡើងមកពីតូសុកជាតិ 100% ញ៉ាំទៅជំនួយ booster ឲ្យសាច់យើងសភ្លឺថ្លាមែនតើស្អីហ្នឹងគឺជួយបំបត្តិស្នាមនៅលើមុខក៏ដូចជាមុនលើខ្នងផងដែរការទទួលទានមួយថ្ងៃពីរគ្រាប់ប៉ុន្តែបន្ទាប់ពី2សប្តាហ៍អ្នកទាំងគ្នាមានអារម្មណ៍ថាសាច់អ្នកទាំងគ្នាគឺប្លែកខ្លាំងមែនតើសចេញមកសថ្លាស្អាតហ្មងហើយបើសិនជាអ្នកទាំងគ្នាលាបលេ Felix ទៀតហើយខ្ញុំធានាថាសាច់អ្នកទាំងគ្នាគឺសក្បោះហ្មងនេះគឺផ្សំឡើងពី Shea Butter ក៏ដូចជា Almond Oil និយាយចំទៅគឺលាបទៅសាច់យើងគីឡូម៉ាត់ចាំងហ្មងមិនចន់ក៏នៅតែចូលដែរដែលសារតែសាច់លេគេទុនស្រាលក្អប់ភេងផ្កាប្រហើខ្លាំងមែនតើហ្មងចិត្តលាបលេហ្នឹងមួយថ្ងៃខ្ញុំលាប2 3ដងអីដែលសារតែលាបពេលណាក៏ចូលឲ្យស្រឡាញ់ស្បែកខ្លួនឯងដែរញីមកចូលផ្លុកឲ្យបដលសំណើមទៀតលាបទៅអត់ស្ងួតស្បែកទេអញ្ចឹងបើសិនជាអ្នកទាំងគ្នាចង់បានស្បែកសភ្លឺថ្លាដូចនារីកូរ៉េកុំភ្លេចពីមុខនេះណាគឺជាវីតាមីនតូសុកជាតិជាមួយនឹងលេរបស់ Felix អរគុណ